chia bàn tóc ní xong chụp chìm mùi nắng bay cái chân đại biên lê xong có xôn xôn bóng bốn chmú hoàn diện móc bị khát khlén đại nó mong nơi bọt chùm riêng trọc cọc chân tà xong bị đi xong đập đôi to tờ bài kram idol rồi đời ca tipi chia đồng bộ chăm ba xôn cổ chùm bùa cân nặng ចាត់តាំងព្រមទាំងគណៈកម្មការទាំងបីរូបដោយសេចក្តីគោរពខ្ញុំបាទឈ្មោះលំមន្តៀងមានទីលំនៅនៅភូមិដំបំពិលទីរួមស្រុកជ្រោយយកខាត់ឃ្លាំងមូលហេតុដែលខ្ញុំបាទបានដាក់ពាក្យចូលប្រឡងកម្មវិធីកម្ពុជាដនក្នុងក្រមស្នេហ៍នៅកាលទី២នេះដោយសារតែខ្ញុំបានស្រឡាញ់នៅក្នុងវិស័យសិល្បៈផ្នែកចម្រៀងហើយក៏ស្រឡាញ់នៅវប្បធម៌របស់ជាតិយើងដើម្បីចូលរួមថែរក្សាទាំងអស់គ្នា ព្រមទាំងមានការជម្រាបលើកទឹកចិត្តចំពោះលោកគ្រូលីកំភៈដែលជាប្រចៅអធិការនៃវត្តសេនាកណ្ដាលផងដែរដូច្នេះហើយខ្ញុំបាទក៏សម្រេចចិត្តដាក់ពាក្យប្រឡងនៅកម្មវិធីមរីអាយដលនៅកាលទី២នេះតែម្ដងបាទដើម្បីកុំឲ្យមិនបងប្អូនទាំងចាំយូរខ្ញុំបាទក៏បានលើកជូនរំបានចម្រៀងខ្ញុំបាទក្រុមចំណងជើងថារອບគ្រប់ចិន្តាសូមរីករាយដូចតទៅបើសិនអូនអើយរបស់មួយប្រកុលមក ស្រពើនួនអោមកកោតទូលតែមួយប៉ុណ្ណោះទូលអោនៅច្រើនស្ទើរតែរកមិនអោមក៏បងតទូលដោយស្មុងតែបងតទូលយោត្រមួយប៉ុណ្ណោះជាត្រកប់ចិន្តារោចាំជីវិតសំរុំមិនកិនរាំងសាអោយកុំគឺស្នេហា ក្រោម idol រដូវកាលទី 2